បាទសូមស្វាគមន៍ប្រិយមិត្តទាំងអស់ដែលនិយមតាមដានបណ្ដាញសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះ Channel Server នាំមកជូនអស់លោកអ្នកអត្ថបទថ្មីមួយទៀតហើយដែលអត្ថបទនេះដែលមានអត្ថន័យថាមិនណយទេថ្ងៃទទួលសញ្ញាបត្រ Kimberly លេងសុទ្ធតែរួមមួយអស់ដៃជាមួយនឹងអ្នកគ្រប់គ្រងតែម្ដងបាទចង់ដឹងថាអត្ថន័យយ៉ាងណាយើងទៅទស្សនាទាំងអស់គ្នាបាទកាលពីព្រឹកមិញនេះតារាសម្ដែងកូនកាត់ថៃអាលម៉ង់កញ្ញាគីមីបាលីទទួលបានការអបអរសាទរពីសំណាក់អ្នកគាំទ្រក្នុងឱកាសដែលនាងសោមត្រៀមទទួលបញ្ចប់ការសិក្សាថ្នាក់បញ្ញាបត្រនៅឯសាកលវិទ្យាល័យ SEM University នៅទីក្រុងបាងកកគួរឲ្យដឹងដែរថាបើទោះបីជាបច្ចុប្បន្ននេះតារាសម្ដែងវ័យ26ឆ្នាំរូបនេះមានការងារមមាញឹកជាច្រើននៅក្នុងសិល្បៈស្ទើរតែដកខ្លួនមិនរួចក្តីប៉ុន្តែតារាស្រីរូបនេះនៅតែមិនបោះបង់ចោលក្នុងការសិក្សាឡើយពោលគឺនាងនៅតែព្យាយាមរៀនបន្តរហូតបានបញ្ចប់មហាវិទ្យាល័យជាស្ថាបត្យករមិនតែប៉ុណ្ណោះតាមរយៈវីដេអូខាងក្រោមនេះបានឲ្យឃើញថាកញ្ញាគីមបឺលីទទួលបានសាទរយ៉ាងកក់ក្ដៅពីសំណាក់សិស្សដែលរៀននៅទីនោះដោយពួកគេបានប្រគំជាភ្លេងដូចជាមានការរាំច្រៀងដើម្បីជាការអបអរសាទរដល់នាងថែមទៀតផងយ៉ាងណាមិញថ្ងៃដែលនាងទទួលសញ្ញាបត្រជាផ្លូវការនៅថ្ងៃទី17ខែកក្កដាខាងមុខនេះហើយបាទនេះគឺជាសកម្មភាពសោមទទួលសញ្ញាបត្រទេមិនមែនទទួលជាផ្លូវការទេទទួលជាផ្លូវការនៅថ្ងៃទី17បាទនេះគឺរូបភាពដែលគាត់បានសោមគឺរួមជាមួយនឹងហ្វេនរបស់គាត់ដែលរៀននៅសាលាជាមួយគ្នាបាទគឺកញ្ញាគីមបឺលីដែលមានការទទួលគាំទ្រយ៉ាងច្រើននៅក្នុងប្រទេសថៃក៏ដូចជាកម្ពុជាយ៉ាងផងដែរបាទចំពោះព័ត៌មាននេះ Channel Server ក៏សូមបញ្ចប់ត្រឹមប៉ុណ្នេះបាទសូមអរគុណសូមជួយ Subscribe Channel Server ទាំងអស់គ្នាដើម្បីទទួលបានព័ត៌មានថ្មីៗនៅជុំវិញពិភពលោកទាំងអស់បាទសូមអរគុណសូមជម្រាបលា